ចាជំរាបសួរបងប្អូនអរគ្នាមើលមកជូកូនម៉ែរបស់យើងនេះកូនវាវើកចឹងណាបងប្អូននេះអានេះគេហៅមកជូកូនម៉ែបងប្អូនអាហ្នឹងបើយើងចំវាយូរវាច្រើនវាអាចคล้ายទៅជាអាមេតកៅបងប្អូនអរគ្នាតែមកជូកូនម៉ែហ្នឹងគេយកទៅធ្វើម្ហូបញ៉ាំបានទេអញ្ចឹងយើងចឹងទៅមួយទឹកទៅ10ថ្ងៃយើងដាក់បាយវាម្ដងបងប្អូនហើយយើងក៏មូលក្របវាហប់ពេកនេះខ្ញុំមូលឲ្យមើលបងប្អូននេះហើយខ្ញុំមានចោះប្រហោងមួយតង់ទៀតអានេះវាឡើងច្រើនមែនទែនបងប្អូនសិតតាមេកូនម៉ែទាំងអស់ហើយនេះខ្ញុំទៅដាក់បាយឲ្យបាន2ថ្ងៃនេះអាគៀនកណ្ដុងសសហើយយើងមើលឃើញពីក្រៅឃើញទូចទូចហ្នឹងអាហ្នឹងឯងមេកូនម៉ែបងប្អូនតែបើសិនតែយើងដួសទៅធ្វើម្ហូបយើងដួសបាយខាងក្រោមនេះបាយខាងក្រោមនេះអញ្ចឹងបងប្អូនត្រូវការទិញអីអាចឆាតសួរបានបងប្អូនតាមក្នុង page ក៏បានឬក៏តាក់ទងតាមលេខទូរស័ព្ទបងប្អូនអរគុណច្រើន។